ចារកម្មបានទម្លាយរឿងសម្ងាត់រុស្ស៊ីរៀបចំផែនការវាយប្រហារទ្រង់ទ្រាយបំផុតនៅចំថ្ងៃបុណ្យឯករាជ្យជាតិអ៊ុយក្រែនតែម្ដងសវាកុមប្រេមិតវិលមកកាន់នេតិព័រមានជាតិក្នុងអន្តរជាតិថ្មីៗពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បាទប្រេមិតពញចិនក្នុងការផលិតជាវីដេអូថ្មីៗរបស់ Admin Standard នោះសូមកំផ្លិចចុចពីាកជៀវឬក៏បាទ subscribe មេណាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តបន្ទាប់ទៅទៀតនៅក្នុងដាញ់ចារកម្មមួយក្រែនកាលពីថ្ងៃទី18ខែសីហាឆ្នាំ2022កន្លងទៅនេះបាននិយាយថាកងកម្លាំងរុស្ស៊ីកំពុងនឹងបើកការវាយប្រហារត្រង់ត៣ធំតាមរយៈការបាញ់គ្រាប់ផ្លោងបាក់គ្រាប់បែកនៅសំបតាក្រៅពលគឺចំថ្ងៃប្រ rup បនឯករាជ្យជាតិរបស់អ៊ុយក្រែនតែម្ដង ប្រភពវិចារកម្មកំពូលអ៊ុយក្រែនបានបញ្តតិថារុស្ស៊ីកងបាញ់ផ្លោងត្រង់ត្រីជធំលើទឹកដីអ៊ុយក្រែនជាមួយនឹងកម្មជួចមីស៊ីល S300 បន្ទាប់ពីមានការសង្កេតឃើញរថភ្លើងជាច្រើនធ្វើដំណើរឆ្ពោះទៅធ្វើដំណើរឆ្ពោះទៅប្រទេសរុស្ស៊ីបន្តបន្ទាប់ហើយច្បាស់ណាស់ថារុស្ស៊ីកំពុងរៀបចំផែនការការវិប្រហារអ៊ុយក្រែននៅថ្ងៃទី24ខែសីហាសម្ដាការណ៍ក្រៅចំថ្ងៃបនឯករាជ្យជាតិខូបលើកទី3របស់អ៊ុយក្រែន ណៃកគោរុបដល់ការអនុម័តសេចក្តីប្រកាសឯករាជ្យរបស់ប្រទេសអឺរ៉ុបខាងកើតមួយនេះបន្ទော်ពីសហភាពសូវៀតដួលរលំក្នុងឆ្នាំ1991យោងតាមប្រពន្ធពីកាសែតបាអង្គៀវបបានធ្វើសេចក្តីរីកាថាមជ្ឈមណ្ឌលតំណែងយុទ្ធសាសដែលជាអង្គភិបក្រៅរដ្ឋាភិបាលអ៊ុយក្រែនកាលពីដើមខែនេះបានអះអាងឲ្យដឹងថារដ្ឋភ្លើងរុស្ស៊ី ប្រដំដោយក្របរុំសាវធនធ្ងន់រួមទាំងកំជួយបានធ្វើដំណើរឆ្លុះទៅកាន់ព្រំដែននៃប្រជាជាតិអ៊ុយក្រែនហើយហើយក្រុងនឹងមកដល់នៅថ្ងៃទី20ខែសីហាឆ្នាំ2022ពលគឺប្រហែលថ្ងៃមុនពេលប្រារព្ធពិធីបនឯករាជាធិបតីពាក់ព័ន្ធជុំវិញបញ្ហាការពីរពេលថ្មីៗនេះរបស់មន្ត្រីអ៊ុយក្រែនបានបញ្ជាក់ពីគោលជំហរដ៏រឹងមាំរបស់ខ្លួនក្នុងការត្រៀមខ្លួនរួចជាស្រេចដើម្បីតបត នឹងការវាយប្រហារដោយប្រការណាមួយពីភៀកគីរុស៊ីនៅថ្ងៃប៉ុនឯកឫកជាតិរបស់ខ្លួនដកស្រង់2បាញូវអញ្ចឹងតេតតងត្នឹងបាទព័ត៌មាននេះគឺចារកម្មគេទម្លាយគឺច្បាស់100%បាទច្បាស់100%ណាប្រិយមិត្តណាបាទច្បាស់100% អ៊ីចឹងតកតងតំណឹងការលើកឡើងរបស់ចារកម្មកម្ពុជាអ៊ុយក្រែនបាទក៏ប៉ុន្តែបាទមានភៀបរងគូរង្កើឲ្យក៏មានបាទការរងចាំនិងត្រៀមខ្លួនបាទរួចជាស្រេចដើម្បីតុបណាប្រេមណាស់តុបនឹងការវាយប្រហាររបស់រុស្ស៊ីបាទប៉ុនឯករាជ្យអ៊ីចឹងគឺមានការប្រមូលបំ ضم ជំនឿចិត្តអ៊ុយក្រែននឹងគឺច្រើនបាទគឺច្រើនអ៊ីចឹងវាជាឱកាសមួយ សម្រាប់រុស្ស៊ីបាទកំតិចជនជាតិអ៊ុយក្រែនបាទកំតិចជនជាតិអ៊ុយក្រែនអញ្ចឹងតេតតងតំណាងអាធាប័នព័រមៀននេះបងប្អូនចូលរួមបញ្ចេញមតិយោបល់បាទម្នាក់មួយផងបើមិនជិះលើកទៅលឺសលោះត្រូវខុសដោយប្រការណាមួយនោះក៏សូមខន្តីអភ័យទោសជាចុងក្រោយបាទសូមជម្រាបលា